មកលេងតាមមាត់អូរក៏ឃើញដើមឈើមួយដើមដួលកាត់ទទឹងអូរ បាទ ធំណាស់ បាទ នេះគឺឈើទាល បាទ ដើមឈើទាលដួលកាត់អូរ ហើយក៏វានៅមានទឹកមានអីគេពិបាកកាត់ ដល់ចឹងគេអត់ទាន់អា បាទ ឃើញក៏មកថតលេង ហើយក៏ឡើង បាទ ពេលឡើងស្រួល ពេលចុះវិញស្រីវជើង បាទ ឈើនេះធំណាស់ បាទ ពីរអោប បាទ ពីរអោបប្រហែលជាអត់ជុំ បាទ នេះគឺជាឈើទាល វានៅមាត់អូរ វាដួលរលំ បាទ ហើយទឹកនេះ បាទ ក៏នៅមានសម្បូរត្រីដែរ ដោយសារវាមានសម្រាស់មែកឫស្សី មែកឈើដួលដាក់ អញ្ចឹងគេរកអត់អស់ទេ ទឹកនេះអាចដល់ខួបផ្សារវិញ ដោយសារអត់មានអ្នកគេប្រើប្រាស់ វានៅចិត្តចម្ការគេដែរ ប៉ុន្តែគេអត់